ស្អាតបាត់ណាអត់ណាស់អានខ្ញុំគួយទៅផ្កាទៅអូយខ្ញុំនេះអត់គួយរងសម្រាមរបស់ជីវិតចោលស្នាឃើញនឹងរត់មកដេកដែរអាទឹកដែរមួយលោះ